ខ្ញុំបាទជួនធូសូមគោរពទូរទស្សនិកជនដែលកំពុងទៅតាមដានទស្សនាកម្មវិធីទិដ្ឋភាពធុរកិច្ចបាទបើនិយាយពីចំណងជើងទិដ្ឋភាពធុរកិច្ចនេះគឺថាទិដ្ឋភាពការមើលឃើញសម្លឹងឃើញជុំវិញអំពីកិច្ចការជំនួញខ្ញុំបាទលើកប្រធានបទមួយនិយាយអំពីថាតើអ្វីទៅជាបរិយាកាសឆ្នាំ2018នឹងឈានចូលមកដល់ហើយហើយរាល់អ្នកធុរជនទាំងអស់មិនថានៅក្នុងព្រះរាជាណាចក្រកម្ពុជានៅលើពិភពលោកលើផែនដីយើងទេកំពុងតែមានគំនិតគិតគូររៀបចំអំពីផែនការអាជីវកម្មរបស់ខ្លួនបាទម្នាក់ៗកំពុងតែកំណត់ពីគោលដៅលក់បាទកំណត់ពីផែនការយុទ្ធសាស្ត្រនៅក្នុងក្រុមហ៊ុនមួយៗសម្រាប់ឆ្នាំ2018ហើយនៅក្នុងការកំណត់ផែនការយុទ្ធសាស្ត្រនោះមានកិច្ចការមួយដែលម្ចាស់សហគ្រាសមិនអាចមិនធ្វើមិនបាននោះគឺថាការវិភាគទៅលើបរិយាកាសអាជីវកម្មបើតាមភាសាអង់គ្លេសគេនិយាយថាវិភាគ SWOT បាទ SWOT នៅក្នុង SWOT នឹងភាសាខ្មែរយើងនិយាយថាគេវិភាគទៅលើចំណុចខ្លាំងរបស់អាជីវកម្មខ្លួនឯងចំណុចខ្សោយទៅលើឱកាសនិងបញ្ហាប្រឈមបាទ4ចំណុចដែលត្រូវគិតគូរបាទហើយ4ចំណុចនឹងខ្ញុំសូមលើកឡើងវិញបើបងប្អូនអ្នកដែលធុរជននោះគឺថាបានដឹងហើយរៀនសូត្រចេះដឹងច្រើនហើយប៉ុន្តែអ្នកដែលថ្មីថ្មីជាពិសេសគឺបងប្អូនពលករដែលទៅប្រទេសកូរ៉េហើយសំលុយកាក់បានហើយក៏មកបើកចំនួនថ្មីថ្មីនោះគឺថាកំពុងតែត្រូវការនៅចំណេះដឹងផ្នែកផែនការចំនួននឹងធុរកិច្ចដើម្បីពង្រឹងមុខរបររបស់ខ្លួនព្រោះការបើកអាជីវកម្មវាជាការងាយស្រួលទេការបើកប៉ុន្តែបញ្ហាថងថាតើយើងរក្សានៅមុខរបរយើងនឹងឲ្យមាននិរន្តរភាពនិងឲ្យវារីកចម្រើនទៅមុខជាមួយនឹងការប្រកួតប្រជែងបាទមុននឹងចូលទៅដល់ការវិភាគទៅលើចំណុចទាំង4គឺចំណុចខ្លាំងចំណុចខ្សោយឱកាសនិងបញ្ហាប្រឈមខ្ញុំសូមរំលឹកបន្តិចថាអ្វីនៅក្នុងលោកនេះវាមិនអាចកាត់ផ្ដាច់ចេញពីគ្នាបានទេវាតែងតែមានទំនាក់ទំនងគ្នាមានន័យថាដូចជាខ្ញុំបាទជួនធូកំពុងតែអង្គុយនៅក្នុងបន្ទប់ផ្សាយផ្ទាល់នៅពេលនេះគឺថាអង្គុយជាប់ជាមួយនឹងតុហើយតុនឹងជាប់ជាមួយនឹងកម្រាលស្ទូឌីយោហើយស្ទូឌីយោនោះគឺថាជាប់ជាមួយនឹងឧបករណ៍ទាំងអស់បាទនៅក្នុងស្ទូឌីយោហើយជាប់ជាមួយដីហើយបងប្អូននៅផ្ទះនោះក៏មានទំនាក់ទំនងជាប់គ្នាតាមរយៈដីដែរហើយពីទ្វីបមួយទៅទ្វីបមួយគឺថាតាមរយៈសមុទ្រមានការទំនាក់ទំនងគ្នាតាមរយៈសមុទ្រហើយអញ្ចឹងសមុទ្រភ្ជាប់ទ្វីបទាំងអស់បង្កើតបានជាផែនដីហើយផែនដីនឹងមិនអាចឯកោបានទៀតថាផែនដីយើងនេះនៅក្នុងប្រព័ន្ធព្រះអាទិត្យបាទនៅក្នុងប្រព័ន្ធព្រះអាទិត្យនឹងមានថាវាមានភព8 9ទៀត38ទៀតដែលវាវិលជុំវិញព្រះអាទិត្យក៏ដូចជាប្រព័ន្ធព្រះអាទិត្យមួយជាប់ទៅនឹងប្រព័ន្ធព្រះអាទិត្យមួយផ្សេងទៀតវាតាមរយៈចក្រវាលអឺហើយអ្វីបានខ្ញុំលើករឿងនឹងយកមកនិយាយចក្រវាលមានថាលំហគ្មានកោះត្រើយដោយសារតែនៅក្នុងការងារអាជីវកម្មការងារធុរកិច្ចគឺតែងតែមានទំនាក់ទំនងគ្នារវាងកត្តាខាងក្រៅនិងកត្តាខាងក្នុងកត្តាខាងក្រៅយើងដឹងហើយគឺមានបញ្ហាប្រឈមដែលយើងត្រូវយកមកគិតពិចារណាដូចជាកត្តានយោបាយតាសេដ្ឋកិច្ចការប្រកួតប្រជែងកត្តាប្រធានសក្តិដូចជាធម្មជាតិផ្សេងៗនេះគឺជាកត្តាខាងក្រៅ
ដែលមិនមែនជាដែលមិនមែនជារបស់ម្ចាស់ធុរកិច្ចទេគឺជាកត្តាខាងក្រៅដែលអាចជះមកលើអាជីវកម្មរបស់គាត់ដែលគាត់ត្រូវគិតគូរពិចារណាទៅលើកត្តាខាងក្រៅទាំងអស់នោះប៉ុន្តែកត្តាខាងក្នុងគឺជាកត្តាដែលអាចដោះស្រាយនិងគ្រប់គ្រងបានគឺអ្វីគាត់ខ្លាំងអ្វីគាត់ខ្សោយអ្វីគឺថាគាត់អាចពិនិត្យមើលឃើញអាចសម្លឹងមើលឃើញហើយអាចបំលែងអាខ្សោយទៅជាខ្លាំងអីចឹងទៅប៉ុន្តែកត្តាខាងក្រៅដូចជាសេដ្ឋកិច្ចជាដើមនេះគឺថាវាហួសពីសមត្ថភាពនៃធុរជនដែលគាត់រៀបដែលគាត់ទៅគ្រប់គ្រងអានឹងមានអ្នកគ្រប់គ្រងផ្សេងបើមិនយ៉ាងហើយពិភពលោកទាំងមូលធ្វើទំនាក់ទំនងរវាងពីទ្វីបមួយទៅទ្វីបមួយប្រទេសមួយទៅប្រទេសមួយនឹងថាបើមិនវាល្អសេដ្ឋកិច្ចប្រទេសយើងក៏វារីកចម្រើនទៅតាមនឹងហើយអ្នកធ្វើផែនការអាជីវកម្មក៏យោងទៅតាមកត្តានយោបាយកត្តាសេដ្ឋកិច្ចនិងកត្តាការប្រកួតប្រជែងទាំងអស់នោះដែរ2018ចូលមកដល់ទាំងខ្ញុំបាទក៏កំពុងតែរៀបចំនៅផែនការជំនួញផ្ទាល់ខ្លួនបាទហើយក៏វិភាគទៅលើបរិយាកាសធុរកិច្ចសម្រាប់ឆ្នាំក្រោយដូចជានៅក្នុងក្រុមហ៊ុនខ្ញុំបាទផ្ទាល់គឺខ្ញុំបាទបានវិភាគទៅលើបុគ្គលម្នាក់ម្នាក់នៅក្នុងក្រុមហ៊ុនមានន័យថាបុគ្គលម្នាក់ម្នាក់នឹងគឺថាត្រូវតែវិភាគទៅលើចំណុចខ្លាំងចំណុចខ្សោយរបស់ខ្លួនឯងដែរដើម្បីឲ្យយើងដឹងថាយើងប្រកែអ្វីហើយយើងត្រូវខ្វះខាតអ្វីដែលយើងត្រូវបំពេញបន្ថែមទៀតបាទជួនកាលបើយើងមិនបានទទួលស្គាល់ចំណុចខ្សោយរបស់យើងគឺយើងមិនអាចកំតែប្រែកែប្រែឬអភិវឌ្ឍខ្លួនយើងឲ្យកាន់តែប្រសើរទៅមុខបានហើយវិភាគចំណុចខ្លាំងក្នុងក្រុមហ៊ុនមិនមែនតែវិភាគទៅលើកត្តាក្រុមហ៊ុនគឺលើបុគ្គលម្នាក់ម្នាក់បើយើងអាចចេះបានដូចថានៅក្នុងព្រះរាជាណាចក្រកម្ពុជាបងប្អូននៅផ្ទះហ្នឹងគឺថាក៏អាចវិភាគបានដែរពីចំណុចខ្លាំងចំណុចខ្សោយដែលបងប្អូនមានដើម្បីរួចចំណុចខ្វះខាតទៅឲ្យឃើញដើម្បីយើងកែលម្អអាហ្នឹងបានយើងអាចប្រកួតប្រជែងជាមួយក្រុមហ៊ុនផ្សេងក៏ដូចជាប្រកួតប្រជែងជាមួយប្រទេសផ្សេងអញ្ចឹងបាទបានអញ្ចឹងហើយបើសិនយើងអត់បានវិភាគទៅលើចំណុចខ្លាំងចំណុចខ្សោយរបស់ខ្លួនយើងទេនៅពេលដែលគេនិយាយមកប៉ះចំចំណុចខ្សោយយើងមានអារម្មណ៍ខឹងអីចឹងណាបាទខឹងហើយយើងមានអារម្មណ៍មិនទទួលស្គាល់មិនអីបើសិនយើងបានវិភាគមុនថាយើងខ្សោយកន្លែងណាហើយគេនិយាយមកចំចំណុចខ្សោយរបស់យើងញញឹមបែរថាយើងដឹងរួចអស់ទៅហើយយើងកំពុងតែកែប្រែនៅចំណុចខ្សោយឲ្យទៅជាចំណុចខ្លាំងរបស់យើងហើយយ៉ាងណាមិញវិភាគទៅលើធនធានមនុស្សអានេះចំណុចខាងក្នុងកតាខាងក្នុងគឺវិភាគទៅលើមនុស្សដែលយើងមាននៅក្នុងអង្គភាពក្រុមហ៊ុននឹងចឹងបុគ្គលិកទាំងអស់ដែលនៅក្រុមហ៊ុននោះគឺជាធនធានថាធនធានកម្មសិទ្ធិរបស់ក្រុមហ៊ុនមានធនធានមនុស្សហើយបានយើងផ្ដោតទៅលើធនធានផ្នែកបច្ចេកវិទ្យាបាទផ្នែកហិរញ្ញវត្ថុបាទនឹងធនធានសម្ភារៈផ្សេងៗដែលមានប្រៀបធៀបជាមួយនឹងគូប្រកួតប្រជែងបាទនេះយើងចាប់ផ្ដើមសម្លឹងមើលហើយប៉ុន្តែនៅក្នុងកិច្ចការសំខាន់បំផុតគឺទៅលើមនុស្សតែម្ដងបាទទៅលើធនធានមនុស្សបាទអញ្ចឹងបានអាសាជួបប្រជុំគ្នាអាសាឲ្យយល់ទាំងអស់គ្នាហើយជាពិសេសគឺការវិនិយោគទៅលើធនធានមនុស្សដែរដើម្បីឲ្យយល់ថាខ្លួនយើងខ្លាំងអ្វីខ្សោយអ្វីបាទនៅក្នុងការសិក្សាស្រាវជ្រាវរកឃើញអញ្ចឹងបាទប្រៀបធៀបរវាងប្រទេសជប៉ុននិងប្រទេសកម្ពុជាយើងនិស្សិតខ្មែរយើង
ដែលបានទៅរៀនសិក្សានៅប្រទេសជប៉ុននោះគាត់ធ្វើការសិក្សាស្រាវជ្រាវឃើញថាប្រជាជនខ្មែរយើងមានចំណុចខ្លាំងមួយគឺថាមនុស្សម្នាក់ម្នាក់នឹងគឺពូកែឬថាចេះចំណាញច្រើនយ៉ាងដូចរបៀបដូចដើមថ្នោតនឹងដែលរឹងមាំអញ្ចឹងណាបាទចេះចំណាញពូកែរឹងមាំអញ្ចឹងទៅហើយក៏មានមោទនភាពផ្ទាល់ខ្លួនអញ្ចឹងទៅពូកែអញ្ចឹងហើយប្រៀបបានដូចដើមថ្នោតហើយពេលខ្លះនៅតែម្នាក់ឯងខ្យល់បក់មកតែម្នាក់ឯងទប់ខ្យល់តែម្នាក់ឯងអញ្ចឹងអានឹងហៅថាចរិតខ្មែរយើងដូចដើមថ្នោតដល់ពេលគេសិក្សានៅខាងជប៉ុននោះគេថាគេឃើញថាជប៉ុនមិនសូវបើមួយទល់មួយប្រកួតប្រជែងមួយទល់មួយប្រហែលជាមិនឈ្នះខ្មែរទេប៉ុន្តែបើសិនជាប្រកួតប្រជែងមួយក្រុមទល់មួយក្រុមខាងជប៉ុននោះគេចេះគេមានចំណាញផ្សេងផ្សេងគ្នាគេចេះសហការដូចបាល់អញ្ចឹងគេចេះបោះបាល់ឲ្យគ្នាគេចេះសហការគ្នាគេធ្វើការជាក្រុមចោះសម្រងគ្នាបានល្អជាងជាតិសាសខ្មែរនេះចើតាមនិស្សិតដែលសិក្សារស់ឃើញថាអញ្ចឹងហើយខ្មែរយើងអញ្ចឹងគេប្រៀបធៀបខាងជប៉ុននឹងដូចជាមនុស្សដែលដូចដើមអាស័យដូចថាមកគុំអញ្ចឹងទៅគេចេះសហការគ្នាគេចេះធ្វើការជាមួយគ្នាអញ្ចឹងខ្យល់ផ្ជុះបក់បោកមកគេបត់បែនតោទុនទៅតាមផ្ជុះទៅធ្វើឲ្យអាស័យមកគុំនឹងរឹងមាំមិនងាយដួលទេចឹងណាបានដែរដល់ពេលគេសិក្សាទៅលើអេយ៉ាបតខាងខ្មែរយើងវិញឃើញថាម្នាក់ម្នាក់រឹងដូចដើមថ្នោតច្រើនចូលចិត្តធ្វើកិច្ចការអីតែឯងតែឯងអញ្ចឹងទៅបាទនេះជាការសិក្សាស្រាវជ្រាវរបស់និស្សិតដែលបានទៅសិក្សានៅប្រទេសជប៉ុនអំពីអេយ៉ាបតរវាងជាតិសាសន៍ខ្មែរនិងជាតិសាសន៍ជប៉ុនអញ្ចឹងហើយគេថាការធ្វើការជាក្រុមជាធីមវើកនឹងគឺថាសំខាន់មែនតើនៅក្នុងការធ្វើធុរកិច្ចនឹងហើយបើផ្នែកមួយមួយនយោបាយឋានមួយមួយនៅក្នុងក្រុមហ៊ុននៅក្នុងរចនាសម្ព័ន្ធក្រុមហ៊ុនមិនស្គាល់គ្នាមិនទំនាក់ទំនងគ្នាដូចជាស្មារតីដងខ្លួនដូចជាក្បាលដូចជាដៃដូចជាខ្លួនដូចជាជើងទេធ្វើឲ្យគេថាចរន្តឈាមរត់មិនល្អអញ្ចឹងហើយធ្វើឲ្យយើងស្លាប់ដៃស្លាប់ជើងឬក៏ស្លាប់មួយចំហៀងខ្លួនអញ្ចឹងធ្វើឲ្យផលិតភាពនៅក្នុងការផលិតនៅក្នុងការប្រកួតប្រជែងរបស់ក្រុមហ៊ុនមួយវាជួបបញ្ហាអានឹងវាយើងនិយាយវិភាគទៅលើកត្តាខាងក្នុងបាទខាងក្នុងបើនិយាយពីកត្តាខាងក្រៅដូចជាកត្តាសេដ្ឋកិច្ចជាដើមតាសេដ្ឋកិច្ចអញ្ចឹងម្នាក់ម្នាក់ចេះទៅធ្វើការទស្សន៍ទាយធ្វើការវិភាគប្រមូលទិន្នន័យទៅតាមអ៊ីនធឺណិតថា GDP យើងប្រមាណភាគរយហើយបើមានកត្តានយោបាយជាអត្តពលមកតើសេដ្ឋកិច្ចយើងនឹងធ្លាក់ទៅនៅកម្រិតណាហើយគួរកំណត់គោលដៅលក់ប៉ុណ្ណាកំណត់គោលចំណូលសម្រាប់ឆ្នាំ2018ហ្នឹងប៉ុណ្ណាប្រៀបធៀបទៅនឹងដូចថាឆ្នាំក្រោយត្រីបើសិនពីឆ្នាំមុនអ្វីៗនៅល្អសេដ្ឋកិច្ចល្អត្រីវាមានប្រហែលមាន100ក្បាលនៅក្នុងបឹងសម្រាប់ដល់ពេលឥឡូវហ្នឹងត្រីវាអស់ហើយនៅសល់តែ10ក្បាលហើយមនុស្ស100នាក់បើថាបើតដើមចាប់ត្រីតែ10អញ្ចឹងពិតជាមានអ្នកចាប់បាននិងអ្នកចាប់មិនបានបាទយ៉ាងណាមិញនៅក្នុងការងាររស់ស៊ីក៏អញ្ចឹងដែរបើអ្នកដែលមិនបកែធ្វើផែនការយុទ្ធសាស្ត្រដើម្បីតដើមទៅចាប់ចំណាយទីផ្សារចាប់អតិថិជនទេគឺអ្នកផ្សេងដែលគេមានផែនការយុទ្ធសាស្ត្រច្បាស់លាស់នឹងប្រហែលជាគេចាប់យកអស់បាទហើយយើងឃើញថាបើត្រីមាន100ក្បាលមនុស្ស100អ្នកទៅចាប់អញ្ចឹងវាមានគេហៅថាមានកត្តា
អំណោយផលខ្ពស់ដែលអាចចាប់បានចុះបើត្រីវាថយចុះសេដ្ឋកិច្ចធ្លាក់ចុះត្រីនៅសល់ដល់10ក្បាលលើមនុស្សវាមិន100នាក់ណាឥឡូវបើហាងកាហ្វេវិញឥឡូវវាកាន់តែកើនឡើងកើនឡើងអញ្ចឹងដើមចំណៃទីផ្សារគ្នាអញ្ចឹងមានអ្នកបើកហាងកាហ្វេមុំមុំគឺថាអាចដួលបដាបដាហើយអ្នកបើកហាងកាហ្វេនោះអញ្ចឹងវាច្រើនវាលើសវាថាមនុស្សចំនួនអ្នកនេសាទនឹងវាកើនឡើងហើយចំនួនត្រីវានៅដដែលឬក៏ត្រីវាថយចុះពិតជាមានអ្នកចាប់ត្រីអត់បានហើយបោះបង់មុខរបររនេសាទនឹងចោលហើយពិតជាមានមិនអត់ទេបាទនេះយើងនិយាយពីបញ្ហាធុរកិច្ចពីបញ្ហាកត្តាសេដ្ឋកិច្ចហើយនយោបាយយើងមិនបាននិយាយបងប្អូនដឹងគ្រប់គ្នាបើថាតើនយោបាយមានបញ្ហាគឺវាប៉ះមកលើសេដ្ឋកិច្ចប៉ះទៅលើការលក់ដោយសារតែម្នាក់ចេះតែរងចាំមិនហ៊ានបញ្ចេញលុយបញ្ចេញកាក់ជួងកានសាចាយវាញសំចៃជាងមុនរួមបានតិចជាងមុនចាយតិចជាងមុនអញ្ចឹងចេះតែមានការព្រួយបារម្ភចេះចោះអញ្ចឹងមើលនយោបាយវាជ្រាបនៅក្នុងសាច់ឈាមបងប្អូនហើយបងប្អូនអាចដឹងថាមានទ្រង់ញៀនហើយដឹងពីរឿងហ្នឹងហើយបើក្បាលភ្នែកឡើងបើទៅស្ដាប់វិទ្យុមើលទៅកាសែតឬក៏ដើរទៅចេញក្រៅបន្តិចគេវិភាគសាគ្នាមិនសូវហ៊ាននិយាយឮខ្លាំងគេខ្សឹបគ្នាខ្សៀវគ្នាក៏មានដែររឿងកញ្ហានយោបាយហ្នឹងគឺថាវារសើបពងតែរសើបដោយសារចិត្តបោះឆ្នោតក៏វាកាន់តែខិតចិត្តចូលមកដល់យើងអាហ្នឹងអ្នកណាក៏ដឹងឮទៅអស់គ្នាប៉ុន្តែដល់ពេលនយោបាយវាប៉ះមកសេដ្ឋកិច្ចអញ្ចឹងអ្នកអូស៊ីគិតមើលត្រីតិចអញ្ចឹងគួរតែកំណត់ការលក់ខ្ពស់ឬក៏ទាបឬក៏មានយុទ្ធសាស្ត្រអីដើម្បីបង្កើនចំនួនរបស់ខ្លួនជាពិសេសគឺមានតែកត្តាខាងក្នុងដែលប្រឹងខ្លាំងជាងមុនបង្រឹងធនធានមនុស្សខ្លាំងជាងមុនបកកែជាងមុនស្អីស្អីជាងមុនដើម្បីទៅដណ្ដើមគ្នាចាប់ត្រីដែលមានតិចយើងមនុស្សចាប់ច្រើនយើងតលយើងដណ្ដើមគ្នាចាប់ប្រើយុទ្ធសាស្ត្រឲ្យខ្លាំងដើម្បីអាចចាប់បានបើពេលខ្លះកំណត់គោលដៅធ្វើម៉េចថារៀបយុទ្ធសាស្ត្រវាមានលម្អិតច្រើនទៀតអាហ្នឹងយើងមិនអាចនិយាយអស់បងប្អូនអាចទៅសិក្សានៅតាមសាលានេះគ្រាន់ជាបង្ហាញជាកំណត់ទូទៅនៅក្នុងការធ្វើផែនការអាជីវកម្មកំណត់ទស្សនៈទាននៅក្នុងផែនការធុរកិច្ចតែប៉ុណ្ណោះមិនបានលម្អិតទេហើយពេលវេលាក៏មានកំណត់ចឹងហើយមានតែការសិក្សារៀនសូត្រចូលទៅតាមសិក្ខាសាលាបន្ថែមដើម្បីអាចសិក្សាលម្អិតបានហើយសិក្ខាសាលាឥឡូវនេះគឺថាមានអ្នកវឹកវើយើងក៏ច្រើនដែរបាទហើយបាទគួរចាប់អារម្មណ៍ពេលថ្មីថ្មីចាប់អារម្មណ៍ឃើញក្រសួងអប់រំជាពិសេសផ្នែកខាងរដ្ឋាភិបាលក្រសួងអប់រំបានរៀបចំផែនការយុទ្ធសាស្ត្របង្កើនសហគ្រិនភាពបាទនៅក្នុងប្រទេសកម្ពុជាយើងបានថាបណ្ដោះចំនួនសហគ្រិនដែលបានច្រើនប៉ុន្តែយើងថាចំនួនអ្នកនេសាទកាន់តែកើនឡើងបើសិនយើងបង្កលក្ខណៈឲ្យត្រីនឹងកាន់តែមានច្រើនហើយអ្នកនេសាទកើនឡើងទៀតអានឹងចាប់ទៅវាបានត្រីបើថាបង្កើនតអ្នកនេសាទហើយអ្នកហើយត្រីមិនបានបង្កើនទេអានឹងចាប់ហើយខាត់លុយលើដើមបើនេសាទមុននឹងចោះទៅនេសាទត្រូវការមានអួនមានសំណាញ់មានសទូចត្រូវការចំណាយដើមទុននេះណាដើម្បីបើកអាជីវកម្មមួយប៉ុន្តែយើងបង្កើននៅចំនួនអ្នកនេសាទដែលឲ្យវិនិយោគទៅលើសម្ភារៈដើម្បីចោះទៅនេសាទប៉ុន្តែយើងអត់បានបង្កើនចំនួនត្រីអានឹងក៏ជាហានិភ័យមួយសម្រាប់អ្នកនេសាទដែរពេលខ្លះទៅខាត់លុយខាត់កាក់វិញក៏មានដែរព្រោះការងាររុស្ស៊ីវាតែងតែមានហានិភ័យអញ្ចឹងហើយបានបងប្អូនខ្លះមិនហ៊ានប្រឡូកនៅក្នុងការជំនួសកិច្ចការជំនួញទេព្រោះគាត់មិនហ៊ានប្រថុយបាទសហគ្រិនគឺជាអ្នកដែលហ៊ានប្រថុយអ្នកហ៊ានធ្វើបាទចាអាហ្នឹងគេហៅថាចំនួនអ្នកសហគ្រិនអញ្ចឹងយើងបង្កើនចំនួនសហគ្រិនប៉ុន្តែសហគ្រិនហ្នឹងបើតាម
អ្នកសិក្សាស្រាវជ្រាវជាច្រើនគេមិនមែនសំដៅទៅលើអ្នកសហគ្រិនតែបង្កើតអាជីវកម្មទេគេថាមនុស្សគ្រប់រូបត្រូវតែមានសហគ្រិនភាពក្នុងខ្លួនទោះបីឈរនៅតំណែងណាក៏ដោយកន្លែងណាក៏ដោយធ្វើការឲ្យគេក៏ដោយគឺគាត់ក៏មានគំនិតច្នៃប្រឌិតនៅក្នុងខ្លួនដែរបាទគំនិតច្នៃប្រឌិតមានន័យថាបង្កើនការទទួលខុសត្រូវខ្ពស់ជាងមុនហើយស្រឡាញ់មុខរបរស្រឡាញ់ការងារធ្វើអ្វីៗដែលខ្លួនកំពុងតែកាន់ការនឹងទោះបីកាន់ការឲ្យត្រូវកែក៏ដោយគឺថាអ្នកនោះគឺចាត់ទុករបស់របរត្រូវកែនឹងដូចជារបស់របរផ្ទាល់ខ្លួនគាត់ប្រយ័ត្នប្រយែងខ្លាចបាត់ខ្លាចបង់ខ្លាចខាតខ្លាចចំណេញអានឹងគេថាគេគាត់មានសហគ្រិននៅក្នុងខ្លួនណាមានសហគ្រិនភាពហើយជាពិសេសគឺថៅកែក៏ដូចជាសហគ្រិនទាំងអស់ដែលមានបុគ្គលិកនៅក្រោមបង្គាប់របស់ខ្លួននឹងបើសិនជាមានបុគ្គលិកដែលមានផ្នត់គំនិតសហគ្រិនភាពខ្ពស់នឹងគឺថាធ្វើឲ្យមុខរបរនឹងគឺថាមានភាពរឹងមាំល្អព្រោះថៅកែគាត់មិនមែនទៅធ្វើការតែម្នាក់ឯងគាត់ត្រូវការក្រុមការងារបើក្រុមការងារទាំងអស់មានគំនិតសហគ្រិនភាពខ្ពស់មានការទទួលខុសត្រូវខ្ពស់ក្នុងកិច្ចការគឺធ្វើឲ្យធុរកិច្ចនឹងខ្លាំងបាទខ្លាំងទៅវាមិនមែនថាខ្លាំងនឹងបានមកធ្វើកែអីទាំងអស់ទេលួយវាបានមកទៅបង់ពន្ធជូនរដ្ឋត្រឹមត្រូវរដ្ឋក៏មានប្រាក់ចំណូលកើនឡើងព្រោះចំណូលរដ្ឋយកមកចិញ្ចឹមប្រជាជនចិញ្ចឹមរដ្ឋមន្ត្រីឆ្កាទាំងអស់គឺសិតតែបានពីអ្នកធុរកិច្ចនឹងទាំងអស់បាទបានមកលួយវាវិលទៅវិលមកហើយកាលណាមានលួយច្រើនសេដ្ឋកិច្ចវាលូតលាស់អញ្ចឹងអ្នកដតីប្រទេសខាងក្រៅក៏គេមិនសូវមើលស្រាលជាតិសាសន៍ខ្មែរយើងចង់និយាយចេះអានេះវាទំនាក់ទំនងគ្នាដូចខ្ញុំនិយាយខាងដើមអញ្ចឹងថាអ្វីៗវាមានទំនាក់ទំនងគ្នាអញ្ចឹងហើយមួយទៀតសហគ្រិនភាពមួយទៀតនៅក្នុងកលែងរាជការមន្ត្រីរាជការទាំងអស់គ្រប់កលែងទាំងអស់ហ្នឹងគេចង់ឲ្យមានគំនិតសហគ្រិននៅក្នុងខ្លួនដែរបើនិយាយថាកាន់ការរដ្ឋហ្នឹងគឺថាដូចជាចាត់ទុកថាដូចជារបស់របរខ្លួនឯងដឹងខាតដឹងចំណេញដឹងបាត់ដឹងបង់ហើយគិតពីរឿងការគិតការកិច្ចការសំខាន់កិច្ចការធំនៅចំពោះមុខឲ្យមានគំនិតជាសហគ្រិនព្រោះយូរយូរជាយើងភ្លេចគិតថាកិត្តិយសសេចក្តីថ្លៃថ្នូររបស់ជាតិសាសន៍មួយកើតចេញពីការងារប្រចាំថ្ងៃរបស់យើងយើងភ្លេចគិតរឿងហ្នឹងបាទយើងគិតតែបន្ទោសនៅនេះបន្ទោសនៅនោះបន្ទោសដល់បន្ទោសចុះបន្ទោសឡើងភ្លេចគិតទៅខ្លួនឯងហ្នឹងវាអត់បានចូលរួមចំណែកបាទយើងចូលរួមចំណែកម្នាក់តិចម្នាក់តិចគ្រប់តំណែងគ្រប់ការងារទាំងអស់ម្នាក់តិចគឺថាមានការកំណត់សហគ្រិននឹងកើនឡើងសហគ្រិនភាពនឹងកើនឡើងគឺវាចូលរួមទៅវាដំណើរការរីកចម្រើនទៅមុខបានទាំងអស់គ្នាទាំងវិស័យឯកជនក៏ដូចជាវិស័យសាធារណៈដល់ពេលយើងភ្លេចគិតអារឿងការងារចំពោះមុខយើងធ្វើប្រចាំថ្ងៃយើងចេះតែគិតបន្ទោសនៅនេះបន្ទោសនៅនោះដល់ខ្លួនយើងអត់ទទួលខុសត្រូវដែរអញ្ចឹងវាមិនយុត្តិធម៌ទេបាទអញ្ចឹងកិត្តិយសជាតិមោទនភាពជាតិសេដ្ឋកិច្ចជាតិវាកើតចេញពីបុគ្គលគ្រប់រូបដែលមានគំនិតសហគ្រិននៅក្នុងខ្លួនដែលធ្វើឲ្យជាតិសាសប្រទេសជាតិមួយនឹងរីកចម្រើនបានបាទនេះគឺជាអ្វីដែលជាការទំនាក់ទំនងគ្នានៅក្នុងការងារធុរកិច្ចការងារសេដ្ឋកបញ្ញកាធុរកិច្ចបាទបាយអកុសលធុរកិច្ចវាលាយឡំគ្នាទាំងអស់បាទវាមានទំនាក់ទំនងគ្នាវាមានដៃគូណៃណងជាមួយគ្នាដូចខ្ញុំបាននិយាយខាងដើមថាខ្ញុំបាទអង្គុយនៅក្នុងស្ទូឌីយោជាប់ជាមួយតុកជាមួយដីដីជាប់ជាមួយផ្ទះបងប្អូនផ្ទះបងប្អូនជាប់ជាមួយសមុទ្រជាប់ទ្វីបគ្នាបង្កើតផែនដី
ផែនដីវិលជុំវិញប្រព័ន្ធព្រះអាទិត្យជាមួយភពផ្សេងទៀតហើយនៅជាប់ជាមួយនឹងចក្រវាឡទាំងមូលដែលជាលំហគ្មានកោះគ្មានត្រើយបាទកម្មវិធីទិដ្ឋភាពធុរកិច្ចក្រោមចំណងជើងថាការវិភាគទៅលើបរិយាកាសធុរកិច្ចសម្រាប់ឆ្នាំ2018ក៏ឈានដល់ទីបញ្ចប់ហើយខ្ញុំបាទជួនធូក៏សូមអភ័យទោសចំពោះកំហុសឆ្គងដែលកើតឡើងជាយថាហេតុនៅពេលនេះខ្ញុំបាទសូមជម្រាបតែត្រឹមនេះបាទ